កណានៅក្នុងខ្សែអាចសំឡេងព្រះធម៌អេកតកៈនេះខ្សែលេខ117និងសំដែងនៅក្នុងអេកតកៈរបស់ព្រះនន្តកៈភិក្ខុដែលជាកំពូលលើវិខខទាំងឡាយផ្នែកខាងប្រទៀននៅអវាទដល់ព្រះភិក្ខុណីដែលព្រះបាលីថាភិក្ខុណោវាទកាណังយតិទាំងនន្តកោខ្ញុំកណាខ្ញុំបានសម្ដែងក្នុងខ្សែអត្ថមុនខ្លះហើយតកតងនឹងប្រវត្តិរឿងរ៉ាវដោយសង្ខេបរបស់ព្រះនន្តកៈហើយនឹងអវាទដែលធ្វើឲ្យភិក្ខុណីប្រមាណ500អង្គបានសម្រេចនៅអរិយមគ្គអរិយផលនិងម្លេះគ្រានេះខ្ញុំកណាសូមបានឱកាសនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរក្រៃលើសលោកនិងសូមថ្វាយបង្គំចំពោះព្រះសង្ឃដែលត្រួតត្រងនៅព្រះធម៌ព្រះវិន័យជាព្រះសង្ឃសាវករបស់ព្រះជនស្រីដោយសេចក្តីគោរពគ្រប់កាលទាំងពួងនិងសូមគោរពញាតិញោមបងប្អូនស្រីប្រុសពុទ្ធបរិស័ទព្រមមួយអន្លើដោយការត្រេកអរអនុមោទនានិងសូមប្រកាសណាគុណជាញាតិញោមបងប្អូនស្រីប្រុសទាំងអស់បានជួបប្រសពនៅគំនោនៃសេចក្តីសុខគំនោនៃបុណ្យកុសលនិងឲ្យបានដល់ទីបំផុតទុកក្នុងការឆាប់ឆាប់ខាងមុខនេះកុំបីខ្លាយជាបការៈដតីឡើយសូមអនុមោទនាគណនៅក្នុងសេចក្តីនេះយើងសិក្សាអំពីអាយតនៈខាងក្រៅម្ដងបន្ទាប់អំពីយើងបានសិក្សានៅអាយតនៈខាងក្នុងចំពោះសេចក្តីនេះរូបអារម្មណ៍ដែលជាអារម្មណ៍របស់ចក្ខុទ្វារឬវិថីចិត្តហើយនិងមេណោទ្វារឬវិថីចិត្តរូបារម្មណ៍នេះគឺអាចជាអារម្មណ៍នៃវិថីចិត្តពីរទ្វារគឺទ្វារភ្នែកហើយនិងទ្វារចិត្តប៉ុន្តែចំពោះវិថីចិត្តដែលប្រព្រឹត្តទៅតាមចក្ខុទ្វារអាចមានរូបារម្មណ៍ជាបច្ចុប្បន្នប៉ុណ្ណោះជាអារម្មណ៍តែចំណែកមេណោទ្វារវិថីចិត្តចិត្តដែលប្រព្រឹត្តទៅតាមមេណោទ្វារគឺអាចមានរូបជាអតីតដែលកន្លងទៅហើយនឹងឯងជាអារម្មណ៍បានបន្តអំពីបានឃើញហើយនោះដូច្នេះហើយទើបមានការដឹងរឿងរបស់រូបរូបនឹងជារបស់បុគ្គលណាជារបស់មានម្ចាស់ហួងហែងថែរក្សាឬក៏មិនមានទេរូបនឹងល្អឬមិនល្អគប់ចិត្តឬក៏មិនគប់ចិត្តនោះព្រោះអាស្រ័យមេណោទ្វារវិថីចិត្តគឺចិត្តដែលកើតតាមមេណោទ្វារនឹងឯងកើតឡើងបន្តអំពីវិថីចិត្តតាមទ្វារភ្នែកមកតើដឹងរឿងរបស់រូបនោះនឹងតាមរយៈរូបារម្មណ៍នឹងយើងអាចដឹងថាមានសក់មានរោមមានក្រចកមានថ្មិញមានស្បែកមានសាច់មានសរសៃមានឆ្អឹង
ដែលយើងអាចដឹងតាមរយៈនៃរូបារម្មណ៍ហ្នឹងដូច្នេះចំពោះរូបារម្មណ៍នេះវាអាចជាអារម្មណ៍របស់មេណោទ្វារវិថីចិត្តតាមពេតរូបារម្មណ៍នៅតែជាបរមត្តធម៌ទោះជាអតីតក៏ដោយប៉ុន្តែមេណោទ្វារវិថីចិត្តបានផ្សែផ្សំដោយគំនិតគិតទៅជាមនុស្សសត្វទៅជាវត្ថុទៅជាអ្វីអ្វីដោយអំណាចសភាពនៃចិត្តដោយអត្ថគិតអធិប្បាយថាដឹងច្បាស់នៅអារម្មណ៍ដូច្នេះបុគ្គលដែលបានសិក្សានៅក្នុងព្រះសាសនានេះមិនវង្វេងនៅក្នុងរូបារម្មណ៍នោះតែក៏មានការដឹងច្បាស់នៅមេណោទ្វារវិថីចិត្តដែលមានការនឹកគិតរឿងរបស់រូបនោះទោះជាមានការនឹកគិតយ៉ាងណាយ៉ាងណាក៏ត្រឹមតែជាការកើតឡើងនៃចិត្តតែប៉ុណ្ណោះនៅក្នុងមនោទ្វារដែលជាសភាពនៃការគិតដែលជាសភាពនៃការនឹកពុំមែនជាសត្វបកិលទូខ្លួនយ៉ាងឡើយចំពោះរូបារម្មណ៍នេះអាចមានសមុដ្ឋាន4ដែលនាំឲ្យរូបារម្មណ៍នឹងឯងកើតឡើងសហជាតតៈគឺថាកើតព្រមគ្នាជាមួយនឹងមហាភូតរូប4ពីព្រោះរូបារម្មណ៍ជាឧបាទេយរូបមិនមែនដាច់ដោយឡែកចេញអំពីដីទឹកភ្លើងខ្យល់ឡើយបើមិនមានមហាភូតរូប4នេះឯងហើយរូបារម្មណ៍ក៏មិនមានរាល់ពេលរូបារម្មណ៍ដែលប្រកាសឲ្យដឹងរូបារម្មណ៍គ្រាន់តែជានិមិត្តរបស់មហាភូតរូប4តែប៉ុណ្ណោះរូបារម្មណ៍មិនមែនជានិមិត្តរបស់មនុស្សសត្វដែលយើងស្អាញ់ស្រឡាញ់ឬស្អប់ឬមិនមែនជានិមិត្តរបស់វត្ថុអ្វីៗទាំងអស់ទេគឺពិតប្រាកដជានិមិត្តរបស់ដីទឹកភ្លើងខ្យល់តែប៉ុណ្ណោះប៉ុន្តែដោយអំណាចមហាភូតរូប4នេះជាអ្នកលេងកលជាអ្នកលេងល្បិចគឺអាចមានការប្រព្រឹត្តទៅដោយកលល្បិចផ្សេងៗតាមរយៈរូបារម្មណ៍ឬតាមរយៈសំឡេងក្លិនរសផថាពៈក៏នាំឲ្យសត្វលោកដែលមិនបានចម្រើននៅបញ្ញាវងវែងសម្គាល់ថាវត្ថុនេះមានវត្ថុនោះមានមនុស្សសត្វបរិសុទ្ធស្ត្រីដែលគួរឲ្យស្រឡាញ់គួរឲ្យស្អប់នោះមានប៉ុន្តែទោះជាយ៉ាងណាក៏ដោយបុគ្គលដែលមានបញ្ញាក៏រមែងមិនវងវែងដោយសារល្បិចកលនៃមហាភូតរូប4ឡើយសម្បីក្នុងលោកនេះសន្មតថាជាត្បូងពេជ្រជាមាសជាប្រាក់មានតម្លៃជារតនៈយ៉ាងណាប៉ុន្តែថាការពិតវាគ្រាន់តែជាមហាភូតរូប4ដែលជាទីអាស្រ័យនៃឧបាទេយរូបផ្សេងផ្សេងមានវណ្ណរូបគឺរូបារម្មណ៍ដែលគួរដល់ការឃើញដោយចក្ខុវិញ្ញាណជាដើមតែប៉ុណ្ណោះដូច្នេះចំពោះរូបារម្មណ៍ដែលកើតឡើងនឹងគឺសហជាតិកើតព្រមជាមួយនឹងដីទឹកភ្លើងខ្យល់មិនត្រឹមតែប៉ុណ្ណោះគឺអវិនិភោគរូប8ដែលមិនបែកគ្នានោះគឺដីទឹកភ្លើងខ្យល់ពណ៌ក្លិនរសអោជាអោជាគឺអាហាររូបទីឯងនៅក្នុងរូបទាំង8ហ្នឹងតែមានអោជា
ដែលជាអាហាររូបសំដីនៅក្នុងស្លឹកឈើនៅក្នុងដើមឈើងប់ឬរស់អីក៏មានអាហាររូបកាលណាបើសត្វទៅចូលទៅខំប្របេះចឹកស៊ីចោះខៃអីអាចคลายទៅជាអាហារបច្ច័យនាំឲ្យកើតអាហារជារូបក្នុងតួសត្វនោះនោះព្រោះអាស្រ័យវាមានឲ្យជានៅក្នុងសំណុំនៃកលាបរូបនឹងចំពោះរូបខាងក្រៅមានសមុតឋានតែមួយគត់គឺឧតតសីតឧតតគឺត្រជាក់ឧតតនឹងត្រជាក់អនហឧតតឧតតនឹងក្តៅប៉ុន្តែនៅក្នុងតួបុគ្គលដោយការបញ្ញត្តិថាជាសត្វជាបុគ្គលនេះគឺមានសមុតឋាន4ដូចជាសមុតឋានរបស់រូបារម្មណ៍មានកើតអំពីកម្មក៏មានកើតអំពីចិត្តក៏មានកើតអំពីឧតតក៏មានកើតអំពីអាហារក៏មាននឹងយើងអាចដឹងបានដោយមនោវិញ្ញាណក្នុងមនោទ្វារបន្តអំពីការឃើញរូបហើយនោះដោយរូបនឹងឯងស្អាតល្អសំគួរជាទីរាប់អាននៃមនុស្សទាំងឡាយទាំងពួងពើសម្បល់នឹងភ្លឺថ្លាតែដែលយើងតែងតែនិយាយថាមានអំណោយទៀតនោះនេះគឺសំដៅទៅលើរូបនឹងឯងព្រោះកម្មជាបច្ច័យនាំឲ្យកើតឡើងតែប៉ុណ្ណោះមិនមែនកើតឡើងព្រោះមនុស្សសត្វបុគ្គលអស្ចារ្យណាក្រៅអំពីហេតុបច្ច័យទាំងឡាយផ្សេងផ្សេងមានកម្មជាបច្ច័យកម្មដែលជាបច្ច័យនេះគឺសំដៅយើងអតីតកម្មដែលអាចនាំឲ្យកើតរូបបានគឺសំគួរដល់កម្មនោះនោះប៉ុន្តែរូបណាដែលមិនគួររាប់អានជារូបថោកទាបជារូបកើតឡើងដោយអំណាចការខ្វះបុណ្យឬកើតឡើងដោយអំណាចបាបកម្មជាអកុសលកម្មបច្ច័យរូបនោះក៏ជាកម្មជារូបដែរមានកម្មជាសមុតឋានអញ្ចឹងគឺរូបមានកម្មជាសមុតឋានហើយយើងដឹងបានដោយមនោវិញ្ញាណនិគិតពិចារណារកហេតុបច្ច័យរកសមុតឋានដោយអាស្រ័យយោនិសោមនសិការៈគឺការគិតយ៉ាងល្អគិតយ៉ាងត្រឹមត្រូវពិចារណាទៅតាមហេតុផលពិតនឹងដើម្បីដោះស្រាយការវិបរិទ្ធវិបលាស់ដែលតែងតែយល់ខុសថាជាយើងជារបស់យើងឬថាជារបស់អ្នកដទៃជាដើមគណាចំពោះរូបារម្មណ៍ដែលមានចិត្តជាសមុដ្ឋានជាប្រកដីសប្តាហ៍ថ្ងៃក៏យើងអាចដឹងបានបន្តអំពីឃើញហើយមនោវិញ្ញាណក្នុងមនោទ្វារក៏បានកើតឡើងបានដឹងរឿងរបស់រូបនោះដឹងថាមុខងាត់ថ្ងៃនេះសម្បល់មុខនឹងគឺថាស្រស់បោះស្អាតល្អទំនងជាមានចិត្តជ្រះថ្លានៅក្នុងការងារបំពេញកុសលឬក៏សេចក្តីជ្រះថ្លាក្នុងការគោរពមេត្តាបិតាឬក៏មានសភាពនៃទឹកមុខនឹងឯង
សៅមងទៅដោយសេចក្តីសោកឯណានេះមួយដែលជាបច្ច័យឬក៏ទៅដោយសេចក្តីក្រោតទោសៈមូលចិត្តជាសមុដ្ឋានក៏យើងអាចសង្កេតពិនិត្យតាមរយៈនៃទឹកមុខរបស់មនុស្សយើងយើងអាចសង្កេតមើលតាមរយៈនៃរូបារម្មណ៍នឹងយើងអាចដឹងថាអ្នកនឹងសម្លឹងមើលគ្នាដោយរៀបកិច្ចចិត្តគឺប្រតិទៅដោយសេចក្តីត្រេកអរដល់គ្នានឹងគ្នាដោយលោភៈឬសម្លឹងមើលគ្នាដោយការច្រណែនឈ្នានីសដោយគំនិតឌៀមដាមឬក៏ប្រមាថមើលងាយមើលថោកសັບគ្រប់តាមរយៈនៃរូបារម្មណ៍នឹងអាចមេនោវិញ្ញាណក្នុងមនោទ្វារនឹងឯងដឹងបានថារូបដែលកើតឡើងព្រោះអាស្រ័យមានចិត្តជាសមុដ្ឋានសំបីយើងមិនអាចដើម្បីដឹងដល់ភាពពិតប្រាកដនៃចិត្តរបស់បុគ្គលនោះដូចជាបុគ្គលដែលមាននៅចេតោបរិយាញាណក៏ដោយប៉ុន្តែក៏គង់នឹងជ្រាបដឹងបានដោយការសង្កេតពិនិត្យចំពោះមេនោវិញ្ញាណក្នុងមនោទ្វារអានឹងគឺរូបដែលមានចិត្តជាសមុដ្ឋាននឹងហើយរូបដែលមានឧតកជាសមុដ្ឋានក៏មានដូចជាយើងជីកឡានឆ្ងាយអីចឹងទៅត្រូវខ្យល់ត្រូវចំហាយក្តៅក៏មុខខ្មៅអីចឹងទៅអ្នកដែលសម្បល់សក៏អាចទៅជាខ្មៅបានប៉ុន្តែមិនមែនកើតមកពីចិត្តខឹងចិត្តមួម៉ៅក្តៅក្រហាយតក់ស្លុតភ័យខ្លាចអីទេប៉ុន្តែដោយអំណាចឧតកជាសមុដ្ឋានជួនកាលក៏ស្រស់បោះស្អាតរលើបប្រលងអីចឹងទៅដោយអាស្រ័យឧតកដែលជាបច្ច័យនាំឲ្យរូបនោះស្រស់បោះស្អាតល្អដូចជាសភាពត្រជាក់ល្អអញ្ចឹងទៅនឹងអាកាសធាតុដែលធ្វើឲ្យរូបនឹងឯងប្រព្រឹត្តទៅតាមអំណាចនៃឧតកនោះឯងជាសមុដ្ឋាននឹងរូបនឹងវាមានសមុដ្ឋានអញ្ចឹងហើយរូបខ្លះទៀតក៏មានអាហារជាសមុដ្ឋានអាវិសាឆាន់យ៉ាងហាន់ទទួលទានអាហារបាយបានសម្បល់មុខនឹងក៏ក្រហមភ្លឺថ្លាឬក៏ដោយអំណាចអាហារដែលមិនជាទីសប្បាយកណ្ដំឲ្យទឹកមុខនឹងឯងប្រែប្រួលស្លេកស្លាំងយ៉ាងណាគឺមានអាហារជាសមុដ្ឋានអញ្ចឹងគឺរូបារម្មណ៍នឹងឯងវាអាស្រ័យនឹងមហាភូតរូប4មហាភូតរូប4ដែលកើតអំពីកម្មរូបារម្មណ៍ដែលព្រមជាមួយគ្នានឹងអាស្រ័យជាមួយគ្នានឹងក៏កើតពីកម្មដែរហើយបើមហាភូតរូប4នឹងកើតអំពីចិត្តរូបារម្មណ៍ដែលនៅក្នុងសំណុំកលាបៈជាមួយគ្នានឹងក៏មានចិត្តជាសមុដ្ឋានដែរហើយបើមហាភូតរូប4នឹងឯងមានឧតកជាសមុដ្ឋានរូបារម្មណ៍ដែលជាសំណុំជាមួយនឹងមហាភូតរូបនឹងក៏មានឧតកជាសមុដ្ឋានហើយបើមហាភូតរូបនឹងកើតពីអាហារជាសមុដ្ឋានរូបារម្មណ៍ដែលនៅក្នុងកលាបៈនៃមហាភូតរូបនៅក្នុងសំណុំនឹងក៏មានអាហារជាសមុដ្ឋាននឹងចំពោះរូបដែលប្រកាសតាមផ្លូវភ្នែកគឺនិយាយអំពីសមុដ្ឋាននៃរូបនោះគឺមាន4ត្រឹមតែប៉ុណ្្នឹងឯងនឹងហើយចំពោះហេតុចិត្ត
ដែលជាបត្តឋានដែលជាអសន្នហេតុនៃរូបារម្មណ៍ក៏គឺមហាភូតរូប4បើមិនមានមហាភូតរូប4ទេរូបារម្មណ៍ក៏មិនមានឡើយនេះដែលការសិក្សានៅបរមត្ថធម៌ប្រព្រឹត្តទៅដោយការបរិបត្តិគឺអប់រំគឺពិចារណាដោយល្អដោយយោនិសោមនសិការៈប្រព្រឹត្តទៅនៅក្នុងសតិថ្នាក់សតិប្បដ្ឋានយើងនឹងបានឃើញថារូបារម្មណ៍ដែលកើតឡើងនេះមិនមានយើងជាម្ចាស់កាលណាបើមិនមានយើងជាម្ចាស់ព្រោះយើងមិនបានធ្វើនៅរូបារម្មណ៍នេះសោះក៏មានចិត្តក្រៀកអំពីសេចក្តីប្រកាន់ថាជារបស់យើងផងដែរនៅរូបារម្មណ៍នេះហ្នឹងចំពោះសត្វតិរម្មគឺសំលេងសំលេងក៏អាចជាអារម្មណ៍របស់សោតទ្វារវិថីចិត្តគឺវិថីចិត្តតាមទ្វារត្រជាហើយនឹងមនោទ្វារវិថីចិត្តគឺចិត្តតាមមនោទ្វារផងដែរប្រហែលដូច្នេះបានជានៅពេលដែលឮសំលេងហើយគឺរមែងមានការដឹងរឿងដឹងរឿងរ៉ាវតាមរយៈនៃការឮសំលេងនោះដឹងថាគេនិយាយនឹងសរសើរនេះគឺការដឹងរឿងតាមរយៈនៃមនោវិញ្ញាណក្នុងមនោទ្វារដឹងថាគេនិយាយនិន្ទាគឺសត្វតែមនោទ្វារមនោទ្វារវិថីចិត្តមានវាចិត្តតាមមនោទ្វារនឹងដូច្នេះគឺសំលេងក៏អាចជាអារម្មណ៍នៃវិថីចិត្តតាមទ្វារត្រជាហើយនឹងតាមមនោទ្វារប៉ុន្តែចំពោះសំលេងមានសមុដ្ឋានតែ2ប៉ុណ្ណោះគឺមិនមានកម្មជាសមុដ្ឋាននិងអាហារជាសមុដ្ឋានឡើយនឹងប៉ុន្តែសំលេងកើតឡើងដោយមានចិត្តជាសមុដ្ឋានហើយនឹងឧតកជាសមុដ្ឋានប៉ុន្តែយើងឆ្ងល់យើងសួរថាបើសំលេងមិនមានកម្មជាសមុដ្ឋានទេហេតុអ្វីក៏អ្នកខ្លះដែលធ្លាប់បានស្ដាប់រឿងរ៉ាវមកថាបានធ្វើបុណ្យច្រើនសំលេងហ្នឹងក៏ប្រៃនៃការធ្វើទានធ្វើការនេះយ៉ាងរបស់នេះថាទៅយ៉ាងទៅនេះអានេះសំលេងពីរោះនេះសំលេងមិនកើតអំពីបញ្ញកម្មនេះជាសមុដ្ឋានទេឬហ្នឹងហើយអ្នកខ្លះអានបាបកម្មមានពីវិរិយសំលេងនឹងមិនល្អមិនពីរោះក្រោតគ្រៀតសៅមងមិនគួរឲ្យអ្នកដតីស្ដាប់សោះនិយាយទៅគេថាមិនគួរឲ្យគេជឿមិនគួរឲ្យគេទុកចិត្តមិនព្រោះការខ្វះបុណ្យឬព្រោះអាស្រ័យបាបកម្មជាបច្ច័យជាសមុដ្ឋានទេឬអានឹងយើងត្រូវជ្រាបថាទោះជាសំលេងមនុស្សសំលេងសត្វសំលេងបរោះស្ត្រីក្រហមបព្វជិតយ៉ាងណាក៏ដោយគឺមិនមែនមានកម្មជាសមុដ្ឋានទេគឺសមុដ្ឋានដែលនាំឲ្យសំលេងកើតឡើងព្រោះចិត្តតែប៉ុណ្ណោះឯងប៉ុន្តែដោយអំណាចនៅពេលចិត្តគិតនិយាយនោះបានបង្កើតនៅសម្ពំនៃចិត្តតច្ចៈកលាបៈរូបដីមានទឹកមានភ្លើងមានខ្យល់មានពណ៌មានក្លិនមានរសមានអោជាគឺសភាវៈរូប8ដែលកើតអំពីចិត្តនេះគឺ
បានកើតឡើងប្រចិត្តដែលគិតនិយាយនោះនៅក្នុងពេលនោះធាតុដីដែលបានកើតឡើងហៅថាចិត្តតច្ចៈបតវៃធាតុគឺធាតុដីដែលកើតអំពីចិត្តក៏បានប៉ះផ្ទុកនឹងកម្មជ្ជរូបអាការៈនៃការប៉ះផ្ទុកនេះឯងគឺជាវិច័យវិញ្ញាតព្រមគ្នាជាមួយនឹងសភាវៈរូបដែលបានកើតឡើងហើយមកប៉ះផ្ទុកជាមួយនឹងកម្មជ្ជរូបនោះគឺវិច័យវិញ្ញាតក៏បានប្រព្រឹត្តទៅទោះជាវិច័យវិញ្ញាតនេះជាអសភាវៈរូបក៏ដោយតែព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាជារូបបរមត្ថព្រោះវាជាអាការៈវិការៈនៃការប៉ះទុបរវាងចិត្តតច្ចៈបតវៃធាតុគឺធាតុដីដែលកើតពីចិត្តនឹងវាទៅប៉ះទុបនឹងកម្មជ្ជរូបហើយក៏បានញ៉ាំងសត្វតិរូបនឹងឯងឲ្យកើតឡើងព្រមគ្នាដែរនៅក្នុងសំណុំនៃកលាបៈរូបនោះនឹងចំពោះបុគ្គលដែលមិនមានរោគាបៀតបៀនប្រព្រឹត្តទៅគួរដល់ការងារក្នុងការនិយាយស្ដីនោះគឺអាចនៅក្នុងសំណុំនៃកលាបៈរូបដែលកើតពីចិត្តនឹងយ៉ាងច្រើនដែលហៅថាវិច័យវិញ្ញាតិសត្យលហុតាតិទេរសកៈគឺមានរូប13ដោយអាស្រ័យអវិនិភោគរូប8មានដីមានទឹកមានភ្លើងមានខ្យល់មានពណ៌មានក្លិនមានរសមានអោជា8អញ្ចឹងជាធម្មតានៃរូបដែលមិនបែកគ្នាមានវិការរូប3វិការរូប3គឺរូបលហុតារូបស្រាលរូបមុតិតារូបទន់រូបកម្មញ្ញតាគួរដល់ការងារក្នុងវេលាគ្រានោះនឹងមានរូបដែលប្រព្រឹត្តទៅគួរដល់ការងារហើយមានវិច័យវិញ្ញត្តិរូបមួយទៀតនិងសត្វរូបមួយទៀតជាគម្រប13ហ្នឹងគឺអវិនិភោគរូប8វិការរូប3ត្រូវជា11វិច័យវិញ្ញត្តិ1ជា12សត្វរូប1 13នេះគឺចំពោះសត្វរូបដែលជាសត្វាយតនៈវិច័យវិញ្ញត្តិមិនមែនជាសត្វាយតនៈទេព្រោះគ្រាន់តែជាអាការៈនៃការប៉ះទុបតែប៉ុណ្ណោះដូច្នេះបើកម្មជ្ជរូបគឺរូបដែលកើតអំពីកម្មនោះឯងវាមានសភាពយ៉ាងណាវានាំឲ្យសំឡេងដែលចេញមកនោះប្រព្រឹត្តទៅតាមអំណាចនៃកម្មជ្ជរូបនឹងឯងដែលចេញសំឡេងមកនឹងឯងពីរោះក៏ដោយអំណាចកម្មជ្ជរូបនេះឯងកើតអំពីបុណ្យល្អចឹងទៅកម្មជ្ជរូបនឹងបើកើតពីបុណ្យល្អទៅនាំឲ្យបតវៃធាតុធាតុដីដែលកើតពីចិត្តទៅប៉ះផ្ទុកនឹងបង្កើតសម្លេងមកក៏សម្លេងនឹងពីរោះនឹងដូចជាសម្លេងទ្រសម្លេងចប៉ីឬក៏សម្លេងវៃវៃដែលជាដូរតន្ត្រីផ្សេងផ្សេងនោះអាហ្នឹងគឺដែលចេញមកថាជាសម្លេងនឹងឯងពីរោះឬមិនពីរោះវាអាស្រ័យសម្ភារៈនោះឯង
ដែលបើថាគេធ្វើហ្នឹងវាល្អត្រឹមត្រូវទៅឧទាហរណ៍ថាបើស្គរគេរឹតស្បែកហ្នឹងឲ្យវាតឹងល្អទៅសំរូបសំរៀងសំមាត្រអីប្រហោងក្នុងអីត្រឹមត្រូវទៅទូងទៅវាលឺសូរពីរោះចុះបើធ្វើទៅវាមិនត្រឹមត្រូវរឹតស្បែកទៅវាមិនតឹងវាធូរទូងទៅវាមិនពីរោះនេះជាឧទាហរណ៍ទេយ៉ាងណាមិញបើកម្មជារូបនឹងគឺថាបានវិចិត្រទៅដោយបន់ល្អដល់ពេលបតវៃធៀបធៀបដីដែលកើតពីចិត្តនឹងប៉ះទុបម៉ាំងទៅសម្លេងនឹងវាចេញទៅពីរោះល្អទេហើយបើកម្មជារូបនឹងវាមិនល្អទេវាពិកលវាពិការវាខ្វះនេះវាខាតនោះធៀបដីដែលកើតពីចិត្តប៉ះទុបម៉ាំងទៅចេញទៅវារ៉ាក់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 ទៅហ្នឹងវាមិនពីរោះទៅជាសម្លេងដែលមិនគួរដល់ការស្ដាប់អញ្ចឹងទៅអាចទៅជាសម្លេងមិនល្អសម្លេងមិនគួររាប់អានអាហ្នឹងគឺវាមានចិត្តជាសមុដ្ឋានដដែលប៉ុន្តែដោយអាស្រ័យកម្មជ្ជរូបកម្មជ្ជរូបនឹងឯងយ៉ាងណាយ៉ាងណាវានាំឲ្យមានប្រភេទនៃសម្លេងកើតឡើងយ៉ាងនោះយ៉ាងនោះប៉ុន្តែទោះជាប្រភេទនៃសម្លេងនឹងឯងពីរោះឬមិនពីរោះពោះទៀតល្អជាអត្ថារម្មណ៍មិនល្អជាអនិច្ចារម្មណ៍អីនឹងយ៉ាងណាតែដាច់ខាតត្រូវតែមានចិត្តជាសមុដ្ឋានគឺគិតនិយាយបានសំឡេងនឹងឯងកើតឡើងព្រោះចិត្តជាសមុដ្ឋានហ្នឹងនៅពេលដែលខ្ញុំកណ្ដាលខ្ញុំបាននិយាយនេះសំឡេងមានចិត្តជាសមុដ្ឋានប៉ុន្តែវានៅលើកម្មជ្ជរូបរូបដែលកើតអំពីកម្មនោះឧទាហរណ៍ដូចជាថាសាច់ត្រង់បំពង់កឬក៏នៅត្រង់ផ្គាមឬនៅគល់អណ្ដាតឬចុងអណ្ដាតឬក៏ស្លេះដែលកម្មនឹងវាបានបង្កើតឡើងនៅស្លេះនោះដោយអំណាចកម្មណាមួយដែលមិនល្អវាបានបង្កើតនៅកម្មជ្ជរូបចឹងឡើងចិត្តគិតនិយាយជាធម្មតាប៉ុន្តែដល់បតវៃធាតវាមកប៉ះទុកទៅវាកើតទៅជាសម្លេងដែលមិនពិរោះសម្លេងស្អកស្អាសម្លេងអាចធ្វើឲ្យអ្នកដតីខ្វើមរអើមពីព្រោះអីពីព្រោះកម្មជ្ជរូបនឹងឯងមិនល្អតែចិត្តគិតនិយាយគឺជាសមុដ្ឋាននៃសម្លេងនោះនេះគឺជាការដែលយើងត្រូវរៀនឲ្យចេះដើម្បីដោះស្រាយបញ្ហានៅពេលដែលយើងនិយាយថាសម្លេងមានតែចិត្តនិងឧតោជាសមុដ្ឋានហើយគេសួរថាម៉េចក៏មិនមានកម្មជាសមុដ្ឋានផងយើងត្រូវដោះស្រាយយ៉ាងនេះឯងហើយយើងត្រូវចេះអំពីរឿងហេតុបច្ច័យនៃបរមត្ថធម៌ពិតពិតនឹងហើយម្យ៉ាងទៀតសម្លេងមានឧតោជាសមុដ្ឋានទាំងឧតោខាងក្នុងទាំងឧតោខាងក្រៅពីព្រោះចំពោះសត្វទេរមឬសត្វទេយតនៈនេះមិនចំពោះតែថាជាខាងក្នុងគឺនៅក្នុងខ្លួនយើងឬខាងក្រៅនៅក្នុងខ្លួនអ្នកដតីឬក្នុងធម្មជាតិវ័យៗដូចជាសំឡេងចលបក់ស្លឹកឈើសំឡេងទឹកហូរសំឡេងទឹកធ្លាក់សំឡេងផ្គរសំឡេងភ្លៀងសំឡេងវ័យៗដតីទាំងអស់នោះកាលណាបើមានឧតោជាសមុដ្ឋានសំឡេងនោះឯងមិនរួមជាមួយនឹងវច្ច័យវញ្ញត្តិរូបទេគណាពីព្រោះវច្ច័យវញ្ញត្តិរូបនេះមានចិត្តជាសមុដ្ឋានតែម្យ៉ាងគត់ប៉ុន្តែបើសំឡេង
មានឧតកជាសមុដ្ឋានគឺមិនមានវិច័យវិញ្ញត្តិរួមជាមួយនឹងដូច្នេះសំឡេងដែលមានឧតកជាសមុដ្ឋានប្រព្រឹត្តទៅដោយអំណាចមានឧតកខាងក្នុងក្តីមានឧតកខាងក្រៅក្តីគឺរមែងញ៉ាំងសំឡេងនឹងឲ្យកើតឡើងបានហើយយើងនឹងបានរៀនអត្តអន់នៅសំណុំកលាបៈរូបនេះនៅវត្តឧណ្ណាឡោមដែលជាឱកាសយើងសិក្សាព្រះអភិធម្មនោះចំពោះសំឡេងអ្នកដតីនិយាយដូចជាក្នុងពេលនេះខ្ញុំកណ្ដាលខ្ញុំបាននិយាយនឹងគឺមានចិត្តជាសមុដ្ឋានគឺប្រព្រឹត្តទៅដើម្បីសម្ដែងធម៌ដោយអំណាចចិត្តប្រព្រឹត្តទៅដើម្បីសម្ដែងធម៌ហ្នឹងជាសមុដ្ឋានក៏បានញ៉ាំងសំឡេងហ្នឹងឲ្យប្រព្រឹត្តទៅជាសត្វតិរមហ្នឹងគួរដល់ការស្ដាប់ឮរបស់គុណចាស់ញាតិញោមក៏ប៉ុន្តែចំពោះសំឡេងដែលមានចិត្តជាសមុដ្ឋាននេះវាមិនអាចដើម្បីផិតនៅរហូតដល់ទៅប៉ះខ្ទប់នឹងសោតប្រសាទរបស់គុណចាស់ញាតិញោមបានទេកណាសំឡេងដែលកើតអំពីចិត្តនិយាយដើម្បីនឹងញ៉ាំងសត្វទៅរូបនឹងឲ្យកើតដៅនោះវាមានអាយុរបស់វានឹងរលត់ទៅវិញយ៉ាងឆាប់រហ័សដែលកើតអំពីចិត្តជាសមុដ្ឋានមិនអាចដើម្បីបានឋិតនៅរហូតដល់បន្តគ្នាអាស្រ័យអាកាសធាតុទៅខ្ទប់នឹងសោតប្រសាទរបស់គុណចាស់ញាតិញោមឡើយប៉ុន្តែសំឡេងដែលបានប៉ះខ្ទប់នឹងសោតប្រសាទរបស់គុណចាស់ញាតិញោមនេះគឺមិនមែនមានចិត្តជាសមុដ្ឋានទេពិតមែនតែប្រគុណចាស់ញាតិញោមកំពុងស្ដាប់ខ្ញុំកណ្ដាលខ្ញុំបាទសម្ដែងព្រះធម៌នេះក៏ដោយដឹងថាសំឡេង